ៅចាញ់ពីហូបអីអីយើងជិះ30គីឡូបានដល់ប្រាសាទអញ្ចឹងប្រហែលជាកន្លះម៉ោងទៀតដល់ប្រាសាទហើយឥឡូវជិះនៅតាមផ្លូវលំទៅចាញ់ពីមិនមានអីគ្រេកមក30គីឡូបានដល់អូខេយើងចាំជុំនៅប្រាសាទទាំងអស់នេះដល់ផ្លូវចូលប្រាសាទហើយយើងដល់ដីក្រហមផ្លូវចូលប្រាសាទហ្នឹងអញ្ចឹងប្រហែលជាមិនតិចទៀតយើងទៅដល់ប្រាសាទហើយបានផ្លូវព្រៃកាថ្ងៃទី23ខែកុម្ភៈ2023 293ខែអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវយើងបានមកដល់តំបន់ប្រាសាទហើយយើងចូលមកឡានយើងចតទៅខាងនោះដើរមកគួរសមដែរអានេះទុកថតរូប GoPro ទុកថតវីដេអូមានអំថាការវីដេអូទៅថតមួយអាទួចនេះរៀងស្រួលជាងហ្នឹងហើយចឹងឥឡូវបានខ្ញុំដើរបានដល់តំបន់ប្រាសាទហើយបាទលួចអេវេនតិចតំបន់ប្រាសាទហ្នឹងសម្បូរព្រៃកុកបានមកដល់ហើយតាប់កន្លះថ្ងៃត្រង់យើងបានមកដល់ប្រាសាទសម្បូរព្រៃគុកThank you.
ោតំបងស្មាតាទូចឃើញក្នុងហូក៏ក្នុងហូស្មាតាមានមកប្រាសាទតាថតចុះថតថតចុះថតថតមើលអឺគេអានេះផ្លូវផ្លូវដូចនៅក្នុងរឿងអីគេរ៉ាអឺ first they kill my father មកយកស្គីកែមកយកយើងអែចោះជុភ័យអូយអែបងខាងសុភ័យចាក់បាក់ស្ដាប់ដាក់ទៅទៅចោះជុភ័យទៅទី1អត់ឲ្យបានមកនេះធ្លាប់តែឃើញធ្លាប់ឃើញក្នុងរូបនេះស្មានតែទូចម៉ែមកឡើងប៉ុណ្ណាណៃធំជាងផ្ទះឯងទៀតចាក់បាក់ស្ដាប់ដាក់ទៅចូលទៀតនេះដូចហ្នឹងឯងធំជាងថាដំបងស្មានតាមានប្រាសាទមួយមកហើយមកតំបន់នេះប្រាសាទឡើងច្រើននេះឮតែគេថាតំបន់ប្រាសាទសម្បូរព្រៃគុកស្មានតាមានតែមួយម៉ែលេមកវាឡើងច្រើនប្រាសាទតែអានឹងគិតបាក់បែកខ្លះទៀតបាត់បាក់បែកវិញច្រើនមែនទែនដីឡើងធំដើរមកហត់ដែរនេះសុទ្ធតែប្រាសាទប្រាសាទច្រើនមែនទែនតែមានតែមួយឯងតំបន់ប្រាសាទសម្បូរព្រៃគុកអានឹងឈ្មោះគេហៅតំបន់ហើយមានប្រាសាទឈ្មោះច្រើននៅក្នុងហ្នឹងសំខាន់ប្រាសាទច្រើនហ្នឹងខាងនោះមកខាងនេះក៏មានខាងនោះក៏មានច្រើនមែនទែនហើយខែនេះខែ2ហ្នឹងរដូវស្លឹកឈើជ្រុះអញ្ចឹងស្លឹកឈើជ្រុះទៅអានៅលើមេឃនេះវាអត់សូវមានស្លឹកហើយវាអត់មកលំអញ្ចឹងទៅវាក្តៅហ្នឹងអញ្ចឹងគេទៅដល់អស់ហត់ឲ្យតន់គេសិនអីចេះណាចេះឆ្លងគេឆ្លងមកជួយឡានហ្នឹងវាទៅមកទៀតឡប់ទៅហាអត់ទៅបើផឹកសិនអីផឹកទៅបើអីចេះអីស្មានតែអាទៀះទៅទៅបើផឹកសោះអេកំថតទីឃើញឡើយនេះទេអាយទេអើយតឡាត្រាក់តើអើយប្រហែល3នាក់ក៏ឈ្នះអាក្រុមហ្នឹងនៅខាងបាល់ទី3ច្រើនណាស់ខាងបាល់ទីខាងជួយបន្ថែមបាទបងមិនបងតែរត់តែអីទៅខាងផែនមកហើយឥឡូវម៉ោង2ជាងនៅសម្បូរព្រៃគុកដែរហើយក៏ប្រាប់ថានៅនេះដីក្ហមអញ្ចឹងពេលដែលឡានបើកមកតាមនឹងអីហុយពេញក្បាលហើយជាមួយអាវអីសអស់ហើយវាជើងមិនໃຫយឯសទៅជាក្ហមហើយឥឡូវបងដាក់ទៅទប់ទឹកឆ្ងាយដែរណាមកយើងចេញពីអាផ្លូវចេញពីប្រាសាទមកមកដល់ទប់ទឹកខ្នោហើយប្រាសាទខាងណាជួយចង់មកដើរមកហត់ដែរហើយហុយទៀតអកបងវិញមកដល់នេះមកផ្សងព្រេងដល់ដីហុយផ្លូវបាញ់ໃຫយផ្លូវនេះគឺគេអត់ធ្វើឯងដោយសារតែអនាគតទៅទៀតគេអត់ចង់ឲ្យឡានចូលទេព្រោះតែដើម្បីគេតំបន់គេអភិរក្សក្រៃហ្នឹងអញ្ចឹងហើយរពងដល់ទុកទឹកឥឡូវម៉ោង2នៅសម្បូរព្រៃកុងដែរហើយញុំស្មានតែមានមកប្រាសាទព្រោះញុំធ្លាប់តែឃើញក្នុងរូបភាពនោះអីឃើញសម្បូរព្រៃកុងឆ្លងមកចូលមកវិញគេសម្បូរព្រៃគុកមានអាប្រាសាទមកតែពេលមកមើលមកកណោកណោទៅបងឆានឥឡូវទៅទប់ទឹកសិនហ៊ូគាត់មកគន់អនាម័យដើរពីនឹងទៅដល់60ម៉ែត្រហើយនៅគិតពីដើរ
đau bị cái lạnh đau máu tiết. Ôi ngày của xong nè anh đi phơi dương châu màu từ bốn á lại phơi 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 sát sầm bộ bơi cục là nó hay khăn off lời chôm ngày chẳng mấy những đau mà chôm những đau châu tám nó đau là mà chôm mà đau lại này phơi ở tôi tụt tắc sân ôi học sầm mệt bên này tới cứ bị đau máu tiết châu chọn cái lạc lỗ lại. Mà tìm phốt đám đó tụp tăng ơi. Một đám đó tụp tăng trong bắt chư nổ mới. Tụp tăng ạ. Trông xó cái mấy. Tụp tăng luôn. Còn thật đá màu tụp tức để đá màu cầm nọp làm màu tụp tức sân hơi ở bà hai chi mỏng pi cả lá bây ấy dương thằng tư nông bình bình ok chẳng ngọt lời chỗ xung rồi ấy giả bảo sân hay chẳng thơ ấy tiên à toàn đấng chẳng mơ không biết ông tự ngọt nha hơi đấng là mỏng pi cả lá chân bà hai chi cả lá màu tư mỏng tiết dương tùm bình bình nhảy nôm nẹ muối con cho hai này ta à mất tóc ta có liêng chơi hay à nó liêng chơi mua em hả nha tất bị phải chơi đó là chơi chơi tới cái này như vậy Nào xin nụ băng. Tao bên xin nụ băng kìa. Đó một phi cái là hai. Cô hiệp cho mà trên tay dùng bình bình. Chân bà hai cái đòn bình nướng màu. Hai cái đòn bình màu. Màu bình nướng màu. Chân chẳng chút lên đòn bình ngọt này.